អ្នកទាំងអស់គ្នាឈប់យកខុសទៅលើការបំពាក់ហ្គាសឡានទៀតទៅដំបូងខ្ញុំក៏មានការសង្ស័យដែរថាតើការបំពាក់ហ្គាសឡាននោះវាផលប៉ះពាល់ដល់ឡានយើងអត់ប៉ុន្តែនៅពេលដែលខ្ញុំបំពាក់ហើយគឺខ្ញុំយល់ថាវាមិនមានផលប៉ះពាល់ទេហើយវាមានចំណុចល្អជាច្រើនទៀតមួយការចំណាយលើសាំងថយចុះបានច្រើនខ្ញុំបើកឡានជារៀងរាល់ថ្ងៃនៅពេលបំពាក់ហ្គាសហើយធ្វើឲ្យខ្ញុំសន្សំប្រាក់បានច្រើនជាងមុនពីរខ្ញុំមានអារម្មណ៍ថាម៉ាស៊ីនដើររលូនជាងមុនដោយសារហ្គាសមានអុកតានពី100ទៅ110ធ្វើឲ្យម៉ាស៊ីនយើងឆេះស្រួលមិនមានស្នឹមមិនមានកំណកកំបោរក្នុងម៉ាស៊ីន3ការដំឡើងហ្គាសអត់ស្មុគស្មាញដូចខ្ញុំគិតទេបើសិនជាយើងរកជាងជំនាញមានបទពិសោធន៍ត្រឹមត្រូវលឿននិងមានសុវត្ថិភាពនៅយានដ្ឋានហេងចម្រើននេះខ្ញុំមានបទពិសោធន៍ជាង10ឆ្នាំមកហើយផលិតផលមកពីអឺរ៉ុបយើងមានការធានា2ឆ្នាំទៅលើឧបករណ៍បំពាក់ហ្គាសនិងការត្រួតពិនិត្យហើយយើងក៏មាន promotion ពិសេសសម្រាប់ចូលឆ្នាំនេះផងដែរបញ្ចុះតម្លៃពី50ដល់200ដុល្លាររហូតដល់ដាច់ខែទីតាំងនៅរង្វង់មូលទូកកចាស់នៅលើផ្លូវ608នៅចម្ងាយ600ម៉ែត្រពីច្រមុះជ្រូកសូគីមិច។